ដោះស្រាយបងណាគេដោះស្រាយម៉ែអាលើដោះស្រាយបើបើក្លឹបខាប់ខាប់ទៅក្លឹបដៃបន្ទុកអីច្រើនមកហមមួយមើលហមមួយមើលហមមួយមើលព្រេងបែរវាឡើងមកចេញស្វាងដេកហ៎ស្វាងដេកទៅស្វាងចៃហងមិនយ៉ាងខកទេមកម៉ានទេវិញដេកបងម៉ានមក10មកតើហូបតើហូបហូបនេះថ្ងៃសន្និសីទបងប្អូនណាការប្រកួតវគ្គផ្លាច់ព្រាត់នៅរាជធានីភ្នំពេញកម្មវិធី work បាទ special បាទ volleyball cup 4x4បាទទូទាំងប្រទេសគឺនៅរោងចក្រខ្មែរ Beverage បងប្អូនណាបាទឃើញថាកលាករយើងមកជុំគ្នាអស់ហើយជុំគ្នាអស់ហើយអេខ្ពស់មែននេះណាត់អាវកម្មវិធីរត់ខ្ពស់មែនកលាករខាងក្នុងគឺអាអូកធាយកធាយរៀបអស់កធាយកធាយរៀបអស់ហ៎មើលសៅកធាយមើលអេគាត់បើគាត់បើកធាយរៀបអស់ហើយនេះសុនទីសុនចានរោកាពីនេះដល់រោកាពីមកណោះលោកគោលោកគូមកបងនេះថាសើកលាករយើងមកហើយងឹតឈឹងអញ្ចឹងអូលោកគ្រូមកលឹកឈឹងបងនេះនេះបងអូនសบายល្អបាទទីល្អហើយចាប់ពីកចាប់ចាល់ហើយលេអើឡើយបងដែរលឿនលាក់លាក់បងតែមើលជាក់ស្ដែងតែមិនបាត់ខត់ឲ្យបានមុនគេផុសមុនគេអានេះក្រុមការងារតាមមុំកូតាមមុំកូថតរូបមកดูហ៎ហើយថតបងបងអត់ត្រឹមបាទមកបងមុនណាកលាករយើងនេះគឺសន្និសិទ្ធបាទសន្និសិទ្ធសាព័ត៌មានលោកគ្រូមកខាងពងខ្ញុំបាទថាសេះឲ្យគឺអេគេកៅបូរីអូកងពលចូលលឿនអូបាច់មកអានេះមកយន្តស្រែស្រែបាទឯណាប៉ះឯណាប៉ះគុណមុំម្ដងនៅនោះមកតង់នេះទៅញាប់ម៉ែអូយញាប់មាត់ម៉ែបួនហ្នឹងឯងបួនហ្នឹងឯងបួនហ្នឹងឯងអូបាត់មួយទៀតបាត់ជ្រូកមួយទៀតមកអមលអមលបាទអមលមូលហ៎បាទ5នាក់ហ្នឹងឯង5នាក់ហ្នឹងឯងបាទអូដុកវិញបាត់ទេដៃបាត់ទេទី2អូបាត់សេតនងមកទៅដុកពោះត្រូវពងបាច់ឆងឯងបាសេដៃទី2មែនទី2ទី2អូចាប់ហើយមកដល់ហើយមកដល់នៅលើមានទឹកតាបាត់ដឹងឲ្យចាំឈួរអូនមើលអូនទឹកតាគេនៅខាងណាអូនមកទៅបើស្វងមកស្ដាប់បងឯនេះបើមកយល់នៅមិនអាចបើមកអីលីជិនម៉ូបាយអូនេះបាទស្ដាច់លីជិនម៉ូបាយបងម៉ូបាយលីជិនណា
ខ្ញុំ14គេស៊ីយើងក៏មកស៊ីគេមួយខ្ញុំ14ដងអូយហ្មងលិនដែរខាងកំពង់ចាមហ្នឹងនេះនេះខាងស្នងការមកហើយខាងស្នងការសួស្ដីអូនដល់បានហើយកុំខានគេញ៉ាំចាំអានោះខ្នៅខ្នៅកម្មវិធីគេនោះខ្នៅកម្មវិធីគេបាទតែមួយទេអត់ទេសុខស្បាយអូនអូយលាក់ជឹតណាពីអារ៉ាទៀតមួយមកដល់លូននេះអ្នកប៉ាសេដៃទី2បាទហើយលាក់លើឡើងដៃដៃ7ហើយដៃទី7ហ៎បាទឥឡូវចូលតែឈ្មោះហើយឥឡូវត្រៀមណាត្រៀមទៅតាមក្រោយគ្នាណាតែគេបើកគ្នាគឺប្រត់ប្រត់រត់ប្រោនអឺអើលោកគូសាយលោកគូទៅមកដល់មកដល់រយរយញ៉ាំគូអូចង់និយាយថាទៅដល់ណាញ៉ែគេដល់ណាសាហាវទៅដល់ចិនមានដល់ចិនអូយគេគិតថាគេគាត់គេឃើញមកលៀមដោយលក្ខណៈគេបាក់ស្រឹបស្រឹបតែអូយទៅដល់ណាក៏ប្អូនដែរអូនយាយថារត់ណែនាំដល់ចិនហ៎សម្រាប់មានមុនស្នេហ៍ហ្មងបាក់ចង់និយាយថាកពស់បានអីបានហើយដល់ពេលអញ្ចឹងយើងព្រើលក្ខណៈថាយើងដាក់ទួតទៅជាបងប្រុសបងប្រុសគេដល់ណាគេយកអូនស្រីអូនស្រីគ្រូខែគេលោកគេមាន2ហ្នឹងយើងមួយដែរណាអត់មានចេះអីមកបានទេចង់និយាយសុភាពស្មោះបាទវីដេអូនេះផ្ញើទៅអាការណាបាទឲ្យដែរញ៉ាយបាន2មួយដែរណាមួយទៀតដែរសុភាពហ្នឹងខ្ញុំតែពុះម៉ាក់ប្រាប់គេខ្ញុំនៅថ្ងៃអូនទៅមិត្តភក្តិគេដើរអញ្ចឹងតែ2នាក់ហ្នឹងតែមាន2ហ៎តែ2មកម្នាក់មួយអូគូអ្នកយើងនឹងដាក់ម៉ាន់លីតទៅនេះបងនេះនេះម៉ាន់លីតអីអត់ណាត់ជួមកានេះហ៎អត់ណាត់ជួមកានេះខ្ញុំសែនណាត់ជួខ្ញុំមែនណាត់ជួបើកឲ្យអស់មើលនេះបើកឲ្យអស់មើលងើបយកផ្លែនេះចូលហូបចុកមកគេស្រួលប្រឡប់គេអូនេះខាងមហាផ្ទៃនេះត្រូវស៊ូមហាផ្ទៃពី A B អេអូនណាអូតាទេហ៎អូតាទេអូតាកូនកាត់ហាប់ទេអូកូនកាត់បោះសាច់បោះសាច់ហើយណាឃើញកូនអ្នកតាកែវមកលែអីលែអីណាកូនអ្នកតាកែវឃើញចាំបងឃើញកូនអ្នកតាកែវកូនអ្នកតាកែវតាកែវយកទៅតាកែវអើហើយផាយទៀតជាប់ទៅចូលឆ្នាំនោះហ្នឹងទេដឹងហីឯងចូលញ៉ាំហ្នឹងអត់ដល់គេមកវិញកូនអ្នកតាកែវអូណាហើយបានច្រើនទៅនៅផ្ទះយើងគ្មានរបស់យើងហូបទេហើយបានច្រើនណាមកលេងមកលេងចាក់បងគូម្ដងញ៉ាំហូបទៅទៀតណៃគ្មានរបស់យើងហូបទេបងគូគាត់ហេតទាំងអស់នេះម្ចាស់លុយយើងនេះអូនេះកូននេះស្លាប់ចាប់នេះណាគេគ្រាញមកក្នុងបាត់ហើយទៅក្នុងបាត់ហើយអបអរនៅទៀតណៃមានរបស់ចឹងហូបទេហូបច្រើនច្រើនអើគូអីគេពួកគេហ្នឹងប៉ែតដែរបាទប៉ែតប៉ែតធ្វើភ្លើងបាទអូណែណែណែកំពុងឆ្ងាញ់យេណាមិនយេអ
អូយងឹតឈឹងងឹតឈឹងនេះងឹតឈឹងអូនេះខាងពងសោមណាអូអូលោមិនជ័យអូតែពងសោមបាត់ឡាក៏ច្រើនមែនដល់ជ័យមកមកអស់គ្នាទៅអូយនេះបងស្អែកគេប្រកួតហើយណានឹងបែរផ្លែបានច្រើនណាស់តែបងឯងគ្មានរបស់ចឹងផឹកទេមកខ្ញុំច្រើនរកការទេមកបានតិចតិចមកបានយូរបើយើងហូបច្រើនយើងមិនមិនដឹងរសជាតិកាហ្វេហូបច្រើនគេហូបទឹកសុទ្ធហូបអីនោះយ៉ាងហ្នឹងបាទយើងលើកតែពីរដងអូនិយាយត្រូវតែនំនំណេកហ្នឹងយើងហូបតិចឲ្យដឹងរសជាតិរសជាតិហ៎បាទអូយគាត់គ្នាគេគេជួបគ្នាគេណាអ៊ំម៉ាក់អ៊ំម៉ាក់ណាងៅងៅណាងៅអត់ដូចឈឺតងមកហើយទៀតអីអានេះពវៀនមកបាត់បាត់ទៅអូជិះបានស្ញយស្ញយហើយយកមិនអានេះចង់ងល់ហើយហើយជុំមិនទៅពេកបងអីចាប់បាត់ចាប់បាត់អូខេបងប្អូនណាបាទតែប៉ុណ្្នឹងទេអរគុណច្រើនហើយចុចឡាយចុចឆែបងប្អូនបាទអរគុណអរគុណជម្រាបលាបាយបាយហ៎ហើយហូបទៅរបស់ផ្ទះអ្នកអត់មានហូបដូចចឹងទេបងហូបមិនបងហូប